នេះគឺជាព័ត៌មានផ្លូវការដ៏រីករាយសម្រាប់អ្នកគាំទ្រកំភ្លើងធំ Arsenal កីឡាសញ្ជាតិអង់គ្លេស Bukayo Saka បានយល់ព្រមលើកិច្ចសន្យារយៈពេលវែងថ្មីមួយដើម្បីបន្តស្នាក់នៅកីឡដ្ឋាន Emirates Stadium រហូតដល់ឆ្នាំ2031សម្រាប់ព័ត៌មានលម្អិតនៃកិច្ចសន្យាថ្មីគិតចាប់ត្រឹមថ្ងៃទី10ខែមករាឆ្នាំ2026ដែលមានរយៈពេលរហូត5ឆ្នាំ ដែលបន្តពីកិច្ចសន្យាចាមដែលនឹងផុតកំណត់នៅឆ្នាំ2027ដែលមានន័យថាគេនឹងស្នាក់នៅជាមួយក្លឹបរហូតដល់រដូវក្តៅឆ្នាំ2031សម្រាប់ប្រាក់ពលកម្មសាកានឹងក្លាយជាកីឡាករដែលទទួលបានប្រាក់ខែខ្ពស់បំផុតម្នាក់ក្នុងប្រវត្តិសាស្ត្រក្លឹបដោយទទួលបានប្រហែល3សែនផោនក្នុងមួយសប្តាហ៍ដែលកើនឡើងជាងមុនដោយពីមុនបាន2សែនផោនក្នុងមួយសប្តាហ៍សម្រាប់តម្លៃសរុបវិញប្រសិនបូករួមទាំងប្រាក់លើកទឹកចិត្តផ្សេងទៀតគេអាចរកចំណូលលើសពី15លានផោនក្នុងមួយឆ្នាំចំណែកមូលហេតុនៃការពន្យាកិច្ចសន្យាគឺដោយសារតែគាត់ចង់បង្ហាញពីភក្តីភាពចំពោះក្លឹបទោះបីជាមានការចាប់អារម្មណ៍ពីក្លឹបធំៗនៅអឺរ៉ុបប៉ុន្តែសាកាដែលជាកូនធម៌របស់សាឡាហាល់អែនតាំងពីអាយុ7ឆ្នាំតែងតែចង់បន្តអាជីពជាមួយក្លឹបដែលគេស្រឡាញ់និងមានមហិច្ឆតារបស់ក្លឹបចង់ជួយឲ្យ Arsenal នៅតែបន្តឈរនៅលើកំពូលតារាង Premier League ដែលបច្ចុប្បន្នមាន6ពិន្ទុនៅពីលើក្រុម Manchester City និងមានឱកាសខ្ពស់ក្នុងការឈ្នះពានរង្វាន់លីកលើកដំបូងក្នុងរយៈពេល22ឆ្នាំចំពោះនាយកកីឡាលោកអង់ត្រីប៉េតានិងគ្រូបង្វឹកមីកែលអាតេតាចង់ធានាថាគ្រោងឆ្អឹងសំខាន់ៗរបស់ក្រុមដូចជាសាលីបា កាប្រីអែលនិងនូវ៉ានេរីត្រូវតែមានកិច្ចសន្យារយៈពេលវែងទាំងអស់ចំពោះស្ថិតិដ៏អស្ចារ្យរបស់សាកាកន្លងទៅធ្លាប់បង្ហាញខ្លួនឲ្យក្រុមជាង290ប្រកួតសម្រាប់ Arsenal រកបាន77គ្រាប់និងបញ្ជូនបាល់ឲ្យមិត្តរួមក្រុមបាន78ដងដែលក្នុងខែតុលាកន្លងទៅគេបានក្លាយជាកីឡាករក្មេងជាងគេទាំង7ក្នុងប្រវត្តិសាស្ត្រ Premier League ដែលអាចរកបានគ្រាប់បាល់និងអាស៊ីសសរុបបញ្ចូលគ្នាដល់100គ្រាប់សម្រាប់ការប្រកួត FA Cup យំទី3ទល់នឹង Portsmouth នៅថ្ងៃអាទិត្យស្អែកនេះលោកអាតេតាអាចនឹងឲ្យសាកាសម្រាកបន្ទាប់ពីគេបានលេងយ៉ាងខ្លាំងក្នុងជំនួបស្មើគ្នាជាមួយ Liverpool 0-0កាលពីថ្ងៃប្រហ័សកន្លងទៅ។